ក៏ក្រាតហើយនីននឹងគូស្នេហ៍ភីតិចប្រកាសប៉ាវឡានក្រុងជួនបងប្អូនយើងទៅមើលប្រាសាទព្រះវិហារកាលពីម្សិលមិញនេះនាថ្ងៃទី2ខែមិថុនាឆ្នាំ2025ក្រោយឃើញអ្នកធ្វើការនៅប្រាសាទព្រះវិហារថាមិនសូវមានអ្នកទៅលេងស្រាប់តែនីនគូស្នេហ៍ភីតិចប្រកាសថាខ្ញុំនឹងប៉ាវឡានក្រុងទាំងទៅទាំងមកជួនសម្រាប់អ្នកដែលចង់ទៅទស្សនាប្រាសាទព្រះវិហារនីនបានចេញវីដេអូមួយបញ្ជាក់បន្ថែមថាខ្ញុំនឹងភីតិចសំសាខ្ញុំសូមទៅមុនសិនដើម្បីមើលស្ថានភាពចាក់ស្ដែងថាផ្លូវស្រួលធ្វើដំណើរអត់ហើយការធ្វើដំណើរមិនវិញដើម្បីសុវត្ថិភាពបងប្អូនទាំងអស់គ្នាពេលខ្ញុំមកវិញខ្ញុំនឹងប្រាប់បងប្អូនតាមក្រោយវិញសម្រាប់អ្នកចូលរួមបងប្អូនអាចចូលខមមិនបានបើសិនជាច្រើនខ្ញុំនឹងប៉ាវឡានឲ្យកាន់តែច្រើនតាមនឹងហ្មងទៅនឹងមានអ្នកលេងបណ្ដាញសង្គមជាច្រើនចូលទៅខមមិនបង្ហាញប្រាប់ពីលក្ខណៈស្ថានភាពដោយកេណនី Facebook ឈ្មោះអូននីនបានខមមិនថាល្អណាស់អូនដែលអូនមានគំនិតគិតបានល្អយើងនាំគ្នាទៅលេងឲ្យបានច្រើនទៅដើម្បីផ្សព្វផ្សាយឲ្យបានទូលំទូលាយទេសភាពនៅឯណោះពេលនេះស្រស់ស្អាតណាស់អូនធម្មជាតិស្រស់បំព្រងទៅដល់ហើយត្រជាក់ភ្នែកត្រជាក់ចិត្តរំសាយអស់ទុកកង្វល់ទាផ្លូវធ្វើដំណើរទៅប្រាសាទព្រះវិហារស្រួលទេប៉ុន្តែពេលយើងឡើងទៅកំពូលប្រាសាទយើងត្រូវជួលឡានជិះបន្តទៀតដើម្បីជិះឡើងពីព្រោះមានតែឡានគេទេដែលអាចជិះឡើងបានពេលយើងជិះឡានយើងទៅដល់ចំណតគេយើងត្រូវទិញសំបុត្ររកឡានជិះបន្តទៅលើកំពូលពីព្រោះឡានយើងអត់អាចជិះឡើងបានទេពីព្រោះខ្ញុំធ្លាប់បានឡើងទៅដល់កំពូលប្រាសាទហើយនិងគណនី Facebook ឈ្មោះខុមចិន្តាបានខមមិនថាអ្នកនៅខ្មែរគួរតែទៅប្រាសាទព្រះវិហារឲ្យបានច្រើនព្រោះយើងដឹងស្រាប់ហើយងាយស្ដេចថៃនឹងវាចិញ្ចឹមចិត្តចង់បានរាល់ថ្ងៃយើងគួរតែផ្សព្វផ្សាយបានច្រើនព្រោះប្រជាពលរដ្ឋវាស៊ើបការរាល់ថ្ងៃវាថាប្រាសាទព្រះវិហារនឹងគ្មានភ្ញៀវបរទេសណាមកគ្មានអ្នកណាស្គាល់ទេអញ្ចឹងវាចង់វាយកពេលណាវិញក៏បានខ្ញុំភ្លេចឈ្មោះទឹកតុកអាថៃនឹងបាត់ហើយវាបង្ហាញពីព្រំដែនវាមកប្រាសាទព្រះវិហារវាថាគ្មានមនុស្សទេចោលទាំងពូជ